Ok, dân chụp khi mà đầu tiên ở video này, hai video này dân đừng sắc xăm pi plugin. Ok, bắt đầu pi layer mới dân sắc xăm pi plugin. Ok, plugin vì chui dân nơi nông cả thưa càng nghĩa ban cho ra nông phật. Ok, chân dân mở một hàng truyền đại được kia dân miền library, đây đi library. Ok, miền library hai miền layer, đây dân ai ra bán. Ok, hơi màuខាងក្រោមគឺជា plugin ហើយ plugin យើងអាចបន្ថែមយើងអាច install បន្ថែមបានស្វែងចិត្តរបស់យើងណាហើយ plugin គឺ shortcut របស់វា control shift p អូខេយើង click វាយើងឃើញមានលោកគ្រូមាន3 1 2 3ប៉ុន្តែយើងអាចបន្ថែមវាអូខេយើងឧទាហរណ៍ជាមួយនឹង plugin មួយនេះលោកគ្រូសរសេរតិចមួយសិនអាចសរសេរថាអូខេអូខេបែបនេះតអញ្ចឹងយើងចង់បន្ថែមតិចទៅលើវាពេលបន្ថែមតិចទៅលើវាដូចជាអត្ថបទអីហ្នឹងគឺយើងកុំភ្លេចទៅមើលតិចរបស់យើងនៅខាងស្ដាំដៃយើងឃើញមាន left align center align right align ហើយបន្តមកយើងឃើញមាន auto width ហើយក៏មាន auto hide ដែរអូខេអាច click លើ auto hide ដើម្បីស្រួលយើងទាញអូខេយើងទាញបែបនេះនេះគឺជាតិចបត់ជាទំហំតិចបត់ដែលយើងត្រូវការតិចទំហំប៉ុណ្ណឹងអញ្ចឹងនៅពេលដែលយើងត្រូវការតិចទំហំប៉ុណ្ណឹងអូខេយើងអាចទៅកាន់ plugin មួយនេះអូខេជា plugin lorem អូខេ click មក lorem យើងឃើញមាន fill with placeholder text click មកហើយ click insert text គេអញ្ចឹង text នឹងចូលមកកាន់ text frame របស់យើង automatic ណាអញ្ចឹងយើងអាច fill text របស់យើងបានយ៉ាងងាយស្រួលក្នុងការបង្ហាញគេធ្វើជា thumbnail បង្ហាញ client របស់យើងបង្ហាញអតិថិជនរបស់យើងដើម្បីងាយស្រួលក្នុងការបំពេញ text នៅកន្លែងណាមួយអូខេហើយនិយាយអំពី plugin ដដែលយើងលោកគ្រូមាន plugin ទាក់ទងជាមួយនឹង prototype អូខេ prototype នេះយើងអាចយក text របស់យើងនេះទៅកាន់ prototype បានឧទាហរណ៍លោកគ្រូបើក prototype មួយcome on prototype អូខេ prototype ចេញមកអូខេមួយនេះជា prototype ហើយលោកគ្រូចង់យកវាមកដាក់នៅត្រង់មួយទៀតអូខេណាគ្រូបង្កើតថ្មីសិន copy វាអូខេ copy កន្លែងហ្នឹងក៏បានដែរ control D ក៏បានអូខេនេះ control D អូខេឧទាហរណ៍លោកគ្រូមាន text មួយនៅអត់យក text ទេប៉ុន្តែយើង import ចូលមកក្នុងហ្នឹងគឺពី XD នេះចូលទៅ import មួយនឹង select វាហើយយើងប្រើ prototype នេះអូខេអញ្ចឹងយើង import គេដាក់ថា import one project to prototype អញ្ចឹង import វាទៅវានឹងចូលមកក្នុង prototype តិចនេះអូខេតិចទាំងអស់ដែលយើងប្រើគឺវាចូលមកក្នុង prototype របស់យើងដែលយើងអាចប្រើវាបានបែបនេះអញ្ចឹងនេះគឺជា plugin ដែលងាយស្រួលជួយយើងឲ្យយើង switch ឬក៏ transfer folder របស់យើង transfer artwork របស់យើង artboard របស់យើងពីណាទៅណាអូខេពី XD មកកាន់ prototype អូខេងាយស្រួលបំផុតអញ្ចឹងនេះកាន់តែជាអ្វីដែលយើងគ្រូបង្ហាញទេអញ្ចឹងយើងទៅសិន save អូខេហើយបន្ទាប់ពីហ្នឹងយើងអាចបន្ថែមវាបន្ថែម plugin របស់យើងជា plugin free ដែលយើងអាចរកបានណាគឺនៅត្រង់ plugin នេះមានសញ្ញាបូក
click មកលើសញ្ញាបូកដើម្បីទៅកាន់ plugin របស់យើងអូខេអញ្ចឹងយើងមាន plugin កន្លែងគេដាក់ថា filter HD all ណាអញ្ចឹងអត់ចុច click all ទេកាលណាយើងចុច click all យើងនឹងអស់បាត់អស់លេងហើយអូខេបើសិនតែ free ឃើញទេ free ទាំងអស់នៅក្នុងមាន free អូខេឧទាហរណ៍លោកគ្រូចង់ install wireframer មួយអញ្ចឹងយើងគាត់តែ click wireframer ហើយ click OK ទៅវានឹងរត់ install គេពេលវា install ចប់វានឹងបង្ហាញតែរបស់មួយឲ្យយើងអូខេវានឹងបង្ហាញកន្លែងនេះគឺ wireframer is now installed so find it under in the plugin menus in DX អូខេអញ្ចឹងយើងអាចទៅរកវានៅក្នុង DX បានអញ្ចឹងបិទវាចេញសិនក៏បានដែរហើយយើងមាន DX របស់យើងហើយយើងឃើញមួយនេះអូខេមួយនេះហើយយើងអាចប្រើវាបានណាយើង select វាហើយយើងមកប្រើវានេះយើងអាចប្រើវាបានសម្រាប់អ្វីដែលយើងអាចត្រូវការប្រើវាអូខេអញ្ចឹងចង់ install plugin បន្ថែមគឺនៅក្នុងនៅកន្លែងសញ្ញាបូកនេះដាក់ថា discover plugin ចឹងចុចវាទៅរក plugin ដែលយើងត្រូវការសម្រាប់ប្រើនៅក្នុង XD ដើម្បីជួយការងារយើងជួយសម្រួលការងារយើងឲ្យងាយស្រួលក្នុងការធ្វើ design របស់យើងអូខេអរគុណសម្រាប់វីដេអូនេះគឺទាក់ទងជាមួយនឹង plugin ត្រូវបានបញ្ចប់ហើយអូខេអរគុណច្រើនណា